តែអញ្ចឹងក្នុងការដាំថ្មីអញ្ចឹងស្រោចទឹកវាមួយថ្ងៃម្ដងឯងយើងផ្សាំក៏យើងនៅស្រោចទឹកដែរអញ្ចឹងយើងសុខចិត្តរវល់ម្ដងហើយផ្សាំវាចោលទៀតទៅស្រោចទឹកមួយថ្ងៃម្ដងយើងបាញ់ថ្នាំការពារសត្វល្អិតវានេះឬបាញ់ជីបាញ់ទឹកណាដើម្បីជួយស្លឹកជួយឲ្យវាទៀតទៅដើម្បីឲ្យស្លឹកមានកម្លាំងវាជំរុញឲ្យឆាប់ចេញឬចេញឬមកយើងអាចបន្ថយការស្រោចវិញពីថ្ងៃម្ដងអញ្ចឹងនេះយើងអត់ប្រើប្រព័ន្ធយោដោយសារវានៅជិតទឹកវាដាំហើយវាអត់តន់ចុះថាប់ទឹកទេតើវាធំទៅបានយើងអាចបាត់ថយវា2ថ្ងៃស្រោចម្ដងឬ3ថ្ងៃស្រោចម្ដងអញ្ចឹងទៅហើយកំផែងទូអញ្ចឹងខ្ញុំមិនដំបងខ្ញុំធ្វើប៉ុណ្ណឹងទូទេបាទដល់ពេលវាធំតិចយើងកំផែងធំតិចធំតិចទៅអញ្ចឹងយើងមិនដេញតាមវាទាំងអញ្ចឹងទៅដល់ពេលវាធំអស់ល្ងើងលែងមានកំផែងអាហ្នឹងយើងដាក់ជីលើលើនឹងយកមកឬក៏កប់អំបិលកប់ផ្សេងផ្សេងផ្សេងអញ្ចឹងទៅដាក់នៅជីផ្សេងផ្សេង NPK ជីជីកប៉ុះផែងកាមជុំកាមហើយជុំពើអញ្ចឹងណាចេះតែផ្សាយផ្សំដាក់ប្រខ្ញុំសបោតាគៀតចេះខ្ញុំដាក់តាគៀតហ្នឹងឯងទីមួយរក្សាសំណើមដីហើយវាវានឹងពុករលួយទៅទៅជាវាធ្វើឲ្យមានសัตว์អត់អតិសុខមប្រានអអកាលឡើងនៅជុំវិញវានឹងដែរធ្វើដីធូរឬដូងចាក់បានល្អហ្នឹងជាសញ្ញាដំបូងការដាំដូងចំណេះដឹងតិចតិចហើយដាក់ខ្ញុំដាក់បែរមុខទៅទិសខាងកើតអានេះខាងកើតបាទចំណិតចឹងបាទហើយនេះហ្មងថ្ងៃនេះហ្មងចឹងហើយយើងបែរមុខទៅកើតនឹងដើម្បីឲ្យឆាប់សម្រាប់ទៅស្វ័យសិង្ហយូរយឺនថ្ងៃបានគ្រប់គ្រាន់ហើយតែខ្ញុំសោតហើយឥឡូវនោះដល់កម្មកោក៏វិដាំដូងហើយឲ្យសម្អាតឆែកទៅជុំវិញស្រះនេះហាលវាចោលហើយធ្វើជាកំប៉ុស្តជាអីចឹងទៀតទៅសម្រាប់ដាក់ដាក់ថ្នាំដូងអីចឹងហូបហើយដល់ពេលក្រោយទៀតនេះស្រះត្រីសម្អាតហើយហើយវាចិត្តទុកដាក់ក្នុងការចិញ្ចឹមត្រីវិញទៀតចិញ្ចឹមត្រីផងថែដូងផងនៅមួយគ្នាទៅដាក់កម្មកោចូលមកធ្វើហើយយាមនេះតំណាងមកវិញណាលើលក្ខណៈផ្សេងមួយនឹងហើយអត់គាត់មកហើយវានៅចិត្តជាមួយនឹងគ្រូផ្សេងទេពួកខ្លាចមិនសុំវិសុខជាមួយហាទៅសុខអីទៅទៅគឺយើងយកទៅប្រាប់បានបើឡូវយើងអាយុចិត្ត50អញ្ចឹងវានៅសល់25ទៅ30ឆ្នាំទៀតទៅពួកហ្នឹងហើយអញ្ចឹងយើងបើយើងនៅមិនទាន់នោះក៏បានកូនឬកចៅយើងវាទុកទៅពួកទៅអានេះគាត់ជាធំជាអនុសាវរីយ៍មួយថ្ងៃ